កុំគិតច្រើនពេកអីនាំតែស្មុគស្មាញរឿងណាហួសហើយឲ្យវាហួសទៅចុះហើយរឿងណាដែលមិនទាន់មកដល់ក៏កុំបារម្ភពេកអីប្រឹងឲ្យអស់ពីលទ្ធភាពនៅថ្ងៃនេះឲ្យហើយថ្ងៃស្អែកទុកឲ្យកម្មជាអ្នកចាត់ចែងទៅចុះបើល្អទទួលយកទៅបើមិនល្អទេក៏ត្រូវតែហ៊ានទទួលហើយប្រឹងប្រែងបន្តទៅទៀតជីវិតតែងមានរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតាគ្មានអ្នកណាជៀសផុតទេកុំកើតទុកពេកអីបើអន់ចិត្តអន់បន្តិចបានហើយរួចឆាប់បាត់ទៅខឹងច្រើនដោយក្រហាយតែខ្លួនឯងក្នុងជីវិតនេះពេលខ្លះបានដូចចិត្តពេលខ្លះមិនបានទេជារឿងធម្មតាកុំគិតថាអ្វីត្រូវតែបានដូចចិត្តគ្រប់រឿងឡើយមិនអាចទេម្យ៉ាងទៀតរឿងណាហួសទៅហើយឲ្យវាហួសទៅចុះកុំមួម៉ៅពេកអីព្រោះបើមួម៉ៅទៅក៏កែអីមិនកើតដដែលតែអ្នកអាចយកវាជាមេរៀនបានគ្រប់យ៉ាងសុទ្ធតែមានហេតុផលត្រូវរៀនព្រមខ្លះត្រូវចេះទទួលស្គាល់ការពិតខ្លះទើបមិនសូវមានទុក្ខអត់ធន់រឿងណាអត់បានអត់ខ្លះទៅហើយបើរឿងណាអត់មិនបានទេជ្រុលជាខឹងទៅហើយខឹងបន្តិចបានហើយកុំគុំទុកយូរពេកអីខឹងច្រើនកើតទុកតែខ្លួនឯងរៀនអត់ធន់រៀនលើកលែងទោសរៀនភ្លេចរឿងមួម៉ៅទាំងឡាយរៀនញញឹមដាក់បញ្ហារៀនត្រេកអរចំពោះជោគជ័យរបស់អ្នកដទៃរៀនស្រឡាញ់មនុស្សឲ្យបានគ្រប់គ្នារៀននិយាយល្អរៀនមានសង្ឃឹមរៀនតស៊ូរៀនទទួលរឿងរ៉ាវទាំងឡាយទាំងល្អទាំងមិនល្អរៀនទទួលស្គាល់ការពិតទើបមិនសូវមានទុក្ខឫសគល់នៃសេចក្តីទុក្ខបើអ្នកស្រឡាញ់ខ្លាំងហួងហែងខ្លាំងពេលបាត់បង់អ្នកកើតទុក្ខក៏ខ្លាំងដែរការស្រឡាញ់បិទថានាំឲ្យអ្នកសប្បាយរីករាយខ្លះមែនតែវាលាយឡំដោយការហួងហែងខ្វល់ខ្វាយភ័យខ្លាចការបាត់បង់ពេលរក្សាបានក៏សប្បាយមួយគ្រាទៅតែក៏ត្រូវមានរឿងស្មុគស្មាញផ្សេងទៀតចូលមកក្នុងជីវិតមិនចេះចប់មិនចេះហើយឡើយហើយបើការពារមិនបានទេក៏មួម៉ៅខ្វល់ខ្វាយក្តៅក្រហាយរហូតអ្នកខ្លះទុកចិត្តមិនបានឈានដល់ការសម្លាប់ខ្លួនទៀតក៏សឹងមានបើអ្នកចង់ធូរស្រាលពីទុក្ខកង្វល់អ្នកត្រូវតែរៀនកាត់បន្ថយការជាប់ជំពាក់ហួងហែងរៀនស្វែងយល់ពីការប្រែប្រួលនៃធម្មជាតិរៀនទទួលស្គាល់ការពិតនៃជីវិតប្រាប់ចិត្តអ្នកកុំឲ្យហួងហែងខ្លាំងពេកមិនដូច្នោះទេអ្នកនឹងមានទុក្ខធំមិនខានហើយសូមកុំផ្ញើសេចក្តីសុខនៅលើរបស់ខាងក្រៅឬមនុស្សខាងក្រៅទាំងស្រុងពេកអ្វីសុទ្ធតែមានការប្រែប្រួលជាធម្មតាអ្នកមិនអាចហាមឃាត់បានទេគួរចងចាំថាសេចក្តីទុក្ខចង្អៀតចង្អល់ក្នុងចិត្តកើតពីការជាប់ជំពាក់ការស្រឡាញ់ហួងហែងខ្លាំងសុខនិងទុក្ខមានថ្ងៃមានយប់ជារឿងធម្មជាតិមានសុខមានទុក្ខជារឿងធម្មតានៃជីវិតគ្មានអ្នកណាជៀសរួចទេបើបានសាងកម្មល្អច្រើនពីមុនមកក៏ជួបរឿងល្អច្រើនទៅតែបើសាងកម្មមិនល្អច្រើនទេហើយថែមទាំងមួម៉ៅច្រើនទៀតទុក្ខជន់លើទុក្ខមិនខានបើបានសុខក៏ទទួលយកទៅតែក៏កុំអួតក្អេងក្អាងពេកអីព្រោះអ្វីមិនទៀងទាត់ទេហើយបើជួបទុក្ខក៏ខាត់មិនបានប្រឹងដោះស្រាយទៅដោះឲ្យអស់ពីលទ្ធភាពហើយញញឹមទទួលព្រមថាយើងមានលទ្ធភាពបានប៉ុណ្ណឹងព្រោះបើមួម៉ៅទៅក៏គ្មានបានអីដដែលបានតែកើតទុក្ខថែមកន្លែងមួយសម្បូរណាស់អ្នកអុចឲ្យឆេះតែមិនសូវសម្បូរអ្នកបន្លត់ទេសម្បូរអ្នកយកមុខយកមាត់តែមិនសូវសម្បូរអ្នកប្រឹងទេសម្បូរអ្នកលោភលន់ចង់បានតែឯងតែមិនសូវសម្បូរអ្នកចែករំលែកទេសម្បូរអ្នកចង់ឈ្នះតែមិនសូវសម្បូរអ្នករួបរួមទេសម្បូរអ្នកចាប់កំហុសតែមិនសូវសម្បូរអ្នកជួយកែលម្អទេសម្បូរអ្នកដល់ត្រើយហើយសើចគូតដាក់តែមិនសូវសម្បូរអ្នកដឹងគុណទេ
ដរាបណាមេឆ្លោះនៅតែមានគំនុំគុំគួននឹងចំនួននឹងនៅតែកើតមានមិនចេះចាប់មិនចេះហើយឡើយហើយគ្មានព្រះអង្គព្រះអិនណាមកជួយដោះស្រាយយើងបានទេដើម្បីកាត់បន្ថយចំនួនម្នាក់ត្រូវកាត់បន្ថយមេឆ្លោះទាំងនោះចេញពីចិត្តបន្តិចម្ដងរៀនយកឈ្នះកំហឹងយកឈ្នះអស្មិមានអ្នកក្នុងចិត្តអ្នកជាដំបូងសិនមុននឹងយកឈ្នះអ្នកដទៃឆ្លោះច្រើនបាបកម្មក៏ច្រើនអន្តរាយក៏ច្រើនដែរមានតែសេចក្តីស្រឡាញ់ការរាប់អានខន្តីអត់ធន់ការអត់ឱនយោគយល់ការជួយសង្គ្រោះគ្នាទើបជាឱសថដ៏ស័ក្តិសិទ្ធិអាចព្យាបាលមេរោគឆ្លោះទាំងនោះបានរៀនគិតរឿងណាគិតទៅក្តៅក្រហាយចិត្តឈប់គិតទៅទម្លាប់នឹកដល់រឿងណាដែលនាំឲ្យសប្បាយចិត្តវិញមានរឿងអីដោះរឿងនឹងទៅកុំស្មុគស្មាញពេកជីវិតតែមានបញ្ហាជាធម្មតាមានអ្នកណាជាផុតទេបើមានរឿងល្អទទួលយកទៅបើមានរឿងមិនល្អក៏កុំពិបាកពេកអីដោះស្រាយឲ្យអស់ពីលទ្ធភាពទៅហើយបើដោះបានប៉ុណ្ណាយកប៉ុណ្ណឹងទៅកុំមួមកក្តៅក្រហាយពេកអីលំបាកចិត្តពេកទៅដោះអីមិនចេញដដែលបានតែកើតទុកថែមរឿងល្អរឿងអាក្រក់រឿងល្អរឿងអាក្រក់អ្នកណាក៏ជួបដែរគ្មានអ្នកណាជៀសរួចទេគ្រាន់តែម្នាក់ជួបរឿងផ្សេងគ្នាតាមរៀងខ្លួនបើជួបរឿងល្អទទួលយកទៅតែក៏មានមោទនភាពពេកអីព្រោះអ្វីមិនទៀងទាត់ទេអាចបាត់បង់ទៅវិញពេលណាក៏បានតែបើជួបរឿងមិនល្អក៏ត្រូវតែហ៊ានទទួលហើយប្រឹងដោះស្រាយទៅដោះឲ្យអស់ពីលទ្ធភាពដែលអ្នកមានរួចញញឹមព្រមទទួលថាអ្វីដែលអ្នកគួរធ្វើអ្នកបានធ្វើរួចហើយអ្នកអាចរៀនសូត្រពីរឿងរ៉ាវទាំងឡាយនោះបានតែកុំស្ពាយរឿងនោះតាមខ្លួនយូរពេកបំភ្លេចចោលទៅព្រោះបើនឹកទៅបានត្រឹមតែក្តៅក្រហាយអត់ប្រយោជន៍ទុកគូក្បាលអ្នកគិតរឿងល្អវិញគូក្បាលអ្នកមានតម្លៃណាស់កុំចូលចិត្តដើររើសសម្រាមមកដាក់ក្នុងគូក្បាលអ្នកឡើយ